បាទឥឡូវនេះយើងមកមើលពាក្យចំនួន3ដែលមានសំណេរខុសគ្នាបន្តិចបន្តួចទី1យើងឃើញពាក្យថាឆ្ទឹងអក្សរចជើងតសអិនិងងអានថាឆ្ទឹងហើយនឹងឆជើងតសអិនិងងក៏អានថាឆ្ទឹងសម្រាប់ដល់ស្ទឹងបាទចឹងអានទៅឃើញហើយឆ្តិនិងងឆ្ទឹងហើយបើអានទៅមិនចជើងតចតចតអិឆ្តិនិងងឆ្ទឹងឆជើងតឆ្តហ្មងឆ្ទឹងបាទបច្ចុប្បន្នយើងថាស្ទឹងទុនលេនេះយើងអានតូនិងណូទុនជើងលោដាក់ស្រៈអេទុនទុនលេហើយទំនងជាខ្លាចអានមិនចេញទុនលេតនេះដាក់យកមកឲ្យវីរាមកយើងអានទៀតអានទុនលេដែរបើអានយកមានយកនេះប្រកបទៅទុនលេបាទទុនលេអញ្ចឹងទុនលេនេះគឺសំដៅដល់ទុនលេនឹងឯងបន្តទៅទៀតទៅគឺពាក្យថាចនិងណចន់ជើងហជើងវនេះផ្លាស់ជើងវទៅជាស្រៈអូទៅនិងរទៅជាចន់ហូចន់ហូអញ្ចឹងតនេះក៏ចន់ហូដែរដាក់ស្រៈអោមែនបើយើងអានចន់ហោក៏បានយើងអាចថាចន់ហូក៏បានព្រោះហ្នឹងស្រៈអូនៅក្នុងសំស្ក្រឹតបាទអញ្ចឹងចន់ហូចន់ហូបានដូចគ្នាសម្រាប់ដល់ចង្អូឬក៏កន្លែងសម្រាប់បង្ហូរទឹកបាទកន្លែងណាដែលអាចបង្ហូរទឹកបានចអូយើងបច្ចុប្បន្នហៅថាចង្អូហ្នឹងទៅហ្នឹងហើយហៅថាចន់ចន់ហូហ្នឹងឯងបាទ។